ទឹកបរិសុទ្ធពលូស៊ីជាប្រភពនៃជីវិតព្រះប្រធានលេខាធិការដ្ឋានគណៈសង្ឃនៅយុគនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះមេគុណរាជធានីភ្នំពេញសម្តេចព្រះពុទ្ធជ័យមុនីខំសនមានសង្ឃដីកាឲ្យជាងជួសជុលកែលម្អឥតក្រោចុំវិញចេតិយនៅក្នុងវត្តបតុមបតីឲ្យបានស្អាតបាទខណៈជាងវាយអត្តចេតិយបណ្ដាលឲ្យបាក់កំពូលធ្លាក់ក្បាច់ផ្កាច័ន្ទដែលជាសិល្បៈកម្រសម្តេចព្រះពុទ្ធជ័យមុនីខំសនមានសង្ឃដីកាប្រាប់អ្នក
ទឹកបរិសុទ្ធប៉លូស៊ីជាប្រភពនៃជីវិតទឹកបរិសុទ្ធប៉លូស៊ីជាប្រភពទឹកធម្មជាតិសុទ្ធ 100% រយពិសាទឹកបរិសុទ្ធប៉លូស៊ីធ្វើឲ្យសុខភាពរាងកាយរបស់លោកអ្នកសូមពិសាទឹកបរិសុទ្ធប៉លូស៊ីធ្វើឲ្យសុខភាពរាងកាយរបស់លោកអ្នកកាន់តែប្រសើរឡើងទឹកជាប្រភពនៃជីវិតទំនាក់ទំនងលេខទូរស័ព្ទ